UPVC Casement Door ជាប្រភេទទ្វារបើកចូលក្នុងសម្រាប់គេហដ្ឋានសម័យថ្មីក្រុម UPVC LG Hosie ផលិតនៅប្រទេសកូរ៉េមានការធានារយៈពេល 10 ឆ្នាំគុណសម្បត្តិទប់កម្ដៅថ្ងៃទប់សំឡេងទប់លំហខ្យល់ទប់ខ្យល់បក់បោកមិនជ្រាបទឹកនិងងាយស្រួលបិទបើក